បាទជម្រាបសួរបាទបងមកជួបគ្នាទៀតហើយជាមួយនឹង Channel មនោរម្យបាទថ្ងៃនេះ Channel មនោរម្យក៏បានពំនាំមកព័ត៌មានបាទគឺព័ត៌មានអាប់ដេតពាក់ព័ន្ធនឹងកញ្ញាលីអ៊ីវ៉ាធីណានិងកញ្ញាអ៊ីវ៉ាដែលមានជនណាមឹកម្នាក់ដែលឈ្មោះឆៃណាតូនឹងគាត់បានថាគាត់បានគេងជាមួយអ៊ីវ៉ាហើយនឹងកញ្ញាលីវ៉ាធីណានឹងបាទហើយឥឡូវនេះកញ្ញាលីវ៉ាធីណានិងកញ្ញាអ៊ីវ៉ាក៏បានបញ្ជាក់ថាបើចង់រួចខ្លួនត្រូវចេញវីដេអូបកស្រាយទទួលកំហុសខ្លួនជាសាធារណៈបាទហើយចង់ដឹងថាព័ត៌មាននោះយ៉ាងណាសូមតាមដានជាមួយនឹង Channel ខ្ញុំទាំងអស់គ្នាបាទតោះបាទភ្នំពេញមិនទាន់ពីមានប្រតិកម្មយ៉ាងចាស់ដៃពីសំណាក់តារាចម្រៀងពីរដួងកញ្ញាលីអ៊ីវ៉ាធីណានិងកញ្ញាអ៊ីវ៉ាក្រោយពីផ្ទុះមានរឿងសាយភាយថាបុរសម្នាក់ឈ្មោះឆៃណាតូបានខ្លួនប្រានតារាចម្រៀងទាំងពីរដួងនេះបាទនេះគឺគាត់ហ៊ាននិយាយដល់ម្លឹងបាទជាក់ស្ដែងកាលពីថ្ងៃទី24ខែវិច្ឆិកាឆ្នាំនេះលីអ៊ីវ៉ាធីណារួមទាំងអ៊ីវ៉ាបានសម្រេចគ្នាដាក់ពាក្យបណ្ដឹងវែករកមុខបុរសម្នាក់ពីបទបរិហាគេអ្នកទាំងពីរជាសាធារណៈតារាចម្រៀងដ៏ល្បីប្រចាំផលិតកម្មថោនលីអ៊ីវ៉ាធីណាបានបង្ហោះផុសតាងលើបណ្ដាញសង្គម Facebook ថាផុសតាងតារាបានសំទោសផុសតាងបង្ហាញហើយពីម៉ោងពេលផុសរបស់គាត់រង្វង់ក្រហមទើបត្រឹមត្រូវ17ម៉ោងមុនផុសមិនមែនរង្វង់ខៀវ13ម៉ោងមុនទេបើយើងគិតមកត្រឹមម៉ោង9:408នាទីថ្ងៃនេះគឺទូរស័ព្ទម៉ាក SK Telecom Luna ជាអ្នកផុសដែលជាទូរស័ព្ទរបស់សម័យខ្លួនមិនមែនទូរស័ព្ទ Samsung Galaxy E5 ទេជាអ្នកផុសសរុបតាមម៉ោងពេលសូមបងប្អូនពិចារណាកុំទម្លាក់កំហុសលើ hacker ណាអាកូនចឹងចាំដេកគប់ទៅបាទនេះគឺជាសម្ដីរបស់អ្នកនាងលីអ៊ីវ៉ាធីណាចំណែកកញ្ញាអ៊ីវ៉ាតារាចម្រៀងស្រីប្រចាំផលិតកម្ម Sunday វិញក៏បានបង្ហោះសារដែរថាដំណាក់កាលទី1ទោះលោកឯងធ្វើខ្លួនឯងឬមានអ្នកជួយជួលឲ្យលោកឯងធ្វើក៏ដោយបើលោកឯងមិនចេញវីដេអូសុំទោសជាសាធារណៈទេខ្ញុំនឹងធ្វើតាមច្បាប់បាទនេះជាសម្ដីរបស់កញ្ញាអ៊ីវ៉ាបាទតារាចម្រៀងទាំងពីរបានបន្ថែមថាបើចង់រួចខ្លួនលោកឆៃណាតូត្រូវចេញវីដេអូបកស្រាយជាសាធារណៈអំពីទោសកំហុសខ្លួនបាទនេះជារូបកញ្ញាលីវ៉ាធីណាThank you.
បាទនេះគាត់បញ្ជាក់ថាទូរស័ព្ទដែលឡងអ៊ីនហ្នឹងគឺសារគឺ SK Telecom Luna ភ្នំពេញហើយកម្ពុជានឹងបាទដែលឡងអ៊ីនមិនមែន Samsung Galaxy S5 E5 ទេបាទហើយគាត់ទម្លាក់ដាក់ថាគេអ្នកហែកបាទនេះរូបភាពរបស់គាត់អ្នកចោតប្រកាន់ហ្នឹងបាទនេះរូបកញ្ញាអ៊ីវ៉ាណែនេះកញ្ញាអ៊ីវ៉ាណែកញ្ញាលីវ៉ាធីណាទីណានេះរូបគាត់ដែលចោតប្រកាន់ហ្នឹងបាទចោតថានេះហ្នឹងបាទនេះចង់តែសោចថាបាទបាទឲ្យព័ត៌មាននេះខ្ញុំបាទក៏សូមបញ្ចប់តែត្រឹមនេះហើយសូមអរគុណសម្រាប់ការតាមដានទស្សនាតាំងពីដើមដល់ចប់បាទហើយសូមអរគុណសម្រាប់ការ Subscribe Like Comment និង Share បាទហើយសូមជួយ Subscribe Like Comment និង Share បន្ថែមដើម្បីបានព័ត៌មានថ្មីថ្មីល្អល្អក៏ដូចជាព័ត៌មានតារាព័ត៌មានហោះចិត្តចិត្តថ្មីថ្មីបាទហើយពេលនេះ Channel មនោរម្យបាទក៏សូមអរគុណលំអោនកាយគោរពលាតែត្រឹមនេះបាទសូមអរគុណច្រើនបាទសូមជម្រាបលា